រដ្ឋមន្ត្រីក្រសួងបរិស្ថានរដ្ឋមន្ត្រីក្រសួងទេសចរណ៍និងអភិបាលខេត្តកំពង់ស្ពឺចុះពិនិត្យដោយផ្ទាល់លើតំបន់ភ្នំខ្នងផ្សារក្នុងជួរឧទ្យានជាតិភ្នំក្រវាញដើម្បីពិនិត្យទៅលើផែនការជំរុញគោលដៅលំហែបៃតង។ តបតាមប្រសាសន៍ណែនាំដ៏ខ្ពង់ខ្ពស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសអញ្ជើញធ្វើដំណើរកម្សាន្តលើភ្នំខ្នងផ្សារនៅថ្ងៃទី13ខែមីនាឆ្នាំ2025នេះឯកឧត្តមបណ្ឌិតអៀងសុផល្លែតរដ្ឋមន្ត្រីក្រសួងបរិស្ថានឯកឧត្តមហ៊ូតហាក់រដ្ឋមន្ត្រីក្រសួងទេសចរណ៍ឯកឧត្តមជាមច័ន្ទសាភ័ណ្ឌអភិបាលខេត្តកំពង់ស្ពឺនិងក្រសួងស្ថាប័នពាក់ព័ន្ធបានចុះពិនិត្យដោយផ្ទាល់លើតំបន់ភ្នំខ្នងផ្សារក្នុងជួរឧទ្យានជាតិភ្នំក្រវាញដើម្បីពិនិត្យទៅលើផែនការជំរុញគោលដៅលំហែបៃតង។ ស្របតាមគោលបំណងសំខាន់របស់សម្ដេចបវរធិបតីហ៊ុនម៉ាណែតគឺដើម្បីជំរុញឲ្យមានការអភិវឌ្ឍគោលដៅលំហែបៃតងនេះដើម្បីលើកកម្ពស់ជីវភាពរបស់ប្រជាសហគមន៍មូលដ្ឋានក៏ដូចជាការអភិរក្សជីវៈចម្រុះនិងធនធានធម្មជាតិ។ ក្រុមការងារពិសេសបានសហការអភិរក្សនិងថែរក្សាតំបន់ទេសចរណ៍ខ្នងផ្សារខ្នងសំពៅនៃឧទ្យានជាតិភ្នំក្រវាញឲ្យបានល្អសម្រាប់ផលប្រយោជន៍សាធារណៈនិងសហគមន៍នៅតំបន់នេះ។ សិក្សារៀបចំហេដ្ឋារចនាសម្ព័ន្ធគាំទ្រនិងសេវាកម្មគាំទ្រដូចជាផ្លូវបន្ទប់ទឹកកន្លែងលក់អាហារកន្លែងសង្គ្រោះបន្ទាន់ទៅតាមស្តង់ដារនិងទុកជាប្រយោជន៍ជូនសហគមន៍ដើម្បីធ្វើឲ្យប្រសើរឡើងនៅការផ្ដល់សេវាជូនទេសចរដែលបានមកកម្សាន្តនៅទីនេះ។ សិក្សាធ្វើឲ្យប្រសើរឡើងនៅប្រព័ន្ធផ្គត់ផ្គង់ទឹកនៅតំបន់ភ្នំខ្នងផ្សារក៏ដូចជាសម្រាប់ប្រជាពលរដ្ឋរស់នៅតំបន់ជើងភ្នំផងដែរ។ គម្រោងអភិវឌ្ឍដើម្បីជំរុញទេសចរធម្មជាតិនៅតំបន់នោះឲ្យកាន់តែប្រសើរឡើងក៏ដូចជាការជួយបង្កើនសមត្ថភាពរបស់សហគមន៍ក្នុងការផ្ដល់សេវាទេសចរផងដែរទាំងនេះនឹងអាចចូលរួមចំណែកក្នុងការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់នោះ។ សូមបញ្ជាក់ថាភ្នំខ្នងផ្សារជាតំបន់ព្រៃភ្នំដ៏ធំមួយមានទីតាំងប្រសពមុំ3ដែលផ្សារភ្ជាប់ខេត្តចំនួន3គឺខេត្តកំពង់ស្ពឺកោះកុងនិងពោធិ៍សាត់។ នៅទីនេះគឺជាតំបន់មួយដែលសម្បូរទៅដោយព្រៃឈើក្រាស់ៗជ្រលងភ្នំខ្ពស់ខ្ពស់វាលស្រស់ដ៏ស្រស់ស្អាតនិងសម្បូរទៅដោយសត្វព្រៃកម្រជាច្រើនប្រភេទ។ វាមានកម្ពស់ប្រហែល1017ម៉ែត្រដែលអាចមើលឃើញទេសភាពបាន360ដឺក្រេដែលស័ក្តិសមបំផុតសម្រាប់អ្នកដែលចូលចិត្តដើរភ្នំ។ ភ្នំខ្នងផ្សារមានទេសភាពស្អាតគ្រប់រដូវកាលដែលមានចម្ងាយប្រមាណ165គីឡូម៉ែត្រពីរាជធានីភ្នំពេញ។ នៅទីនេះកន្លងមកមានសហគមន៍ទេសចរខ្នងផ្សារដែលមានសេវាកម្មសម្រាប់ផ្ដល់ជូនដល់ភ្ញៀវទេសចរដែលចង់មកលេងកម្សាន្ត។